ក្រុមលោកសេរីសង្គមអំបញ្ញមិញនេះក្រុមគេហៅថាក្រុមកកាគេគេហ្នឹងគឺចោតប្រកាន់ក្រុមអាឡុងអាសីរតនាថាទើបទៅនៅរស់នៅសហរដ្ឋអាមេរិកក្រៅនេះសពសិនជាជើងបង្កប់ឥឡូវនេះយើងឃើញអ្វីដែលចម្លែកត្រង់ថាទួលទួសរបស់អាឡុងចាប់ដើមឆេះអ៊ីសេហើយបាទឆេះអ៊ីសេត្រង់អីឃើញសីរតនាបានធ្វើការផុសសំណេរមួយថាគាត់សោកស្ដាយណាស់អ្នកដែលនៅក្បែរគាត់រៀបនឹងចោះចូលជាមួយ CP សីរតនាគេផុសចឹងបាទតោះតាពេលហើយនៅក្នុងក្រុមរបស់គេនឹងគូឆ្លោះគ្នាវល់ហ្មងបាទបងប្អូនមិនមែនទេឆ្លោះគ្នាវល់បាទក្រុមសីរតនាហើយនៅអាឡុងនឹងគឺឆ្លោះគ្នារឿងអីគឺសីរតនាចោតប្រកាន់អាឡុងថាមានផែនការចោះចូលជាមួយគណៈបកប្រជាជនណែសាប់តាន់ហើយដោយសារតែពេលវេលាយើងអត់សំរុំបានខ្ញុំអត់បានកាត់វីដេអូយកមកដាក់ណាបងប្អូនពេលមិត្តណាចំណែកអាឡុងក៏ចោទប្រកាន់សីរតនាដែរចោទប្រកាន់ថារៀបកម្រោងដេញវាឲ្យចូលរួមជាមួយគណៈបកប្រជាជនណែអាឡុងគេថាអញ្ចឹងវិញបាទហើយរឿងបន្ថែមមួយទៀតគឺសីរតនានេះមានតំណែងតំណងជាមួយប៉ៃប៉ៃលីប៉ៃប៉ៃប៉ៃលីបច្ចុប្បន្នគាត់បានចូលរួមជីវភាពជាមួយគណៈបកប្រជាជនហើយបាទប្អូនស្រីម្នាក់មួយអើយទៀបស្អាតហ្នឹងបាទគាត់បានចូលរួមជាមួយគណៈបកប្រជាជនហើយអញ្ចឹងវាធ្វើឲ្យគេសង្ស័យសីរតនាម្តងទៀតណែបងប្អូនប្រិមិត្តបាទអញ្ចឹងបានន័យថាឥឡូវនេះគឺវល់តែម្ដងឯមានមួយក្រុមទៀតហ្នឹងគេសង្ស័យពុតបន្តិញបាទដល់តែពេលអញ្ចឹងឥឡូវវាមិនដឹងអាណាទៅណីទេហ្នឹងខ្ញុំចង់ជំរាបជូនអំពីស្ថានភាពអ្នកដែលគ្រប់គ្រងរាំងស៊ីនៅលើទឹកដីសហរដ្ឋអាមេរិកដែលនៅសេះសល់ចំនួនតិចតួចហើយនោះគឺមានការសង្ស័យប្រកាសប្រចាំគ្នាបាទមានអ្នកគេថាអាណាចូលជាសម្ងាត់អាណាចូលបើកមុខអីណាគឺវែងឆ្ងាយនិយាយមកយប់មិនអស់ផងបាទនេះខ្ញុំចង់ជំរាបជូនបងប្អូនប្រិមិត្តឲ្យដឹងអំពីដំណោះរវាងក្រុមអាឡុងនិងសេនរតនាឲ្យដឹង